ចូលធាក់ស្នាមខ្ញុំចង់ដូរគេហៅថាក្បាច់ប្រកួតឆ្វេងស្ដាប់បាត់ជើងបាត់លុបវត្តឆ្វេងគុំចង់វត្តឆ្វេងបាទរបស់វ៉ាន់លុបដៃឆ្វេងរំចង់រំចង់ជាយាមសម្រាប់ឆ្វេងរបស់វ៉ាន់លុបរំចង់វត្តឆ្វេងមកជើងទៀតវ៉ាន់លុបថយសូមផ្ទះដី ឥឡូវដើរចូលរំចង់ហើយយករំចង់ធ្វើបានល្អទឹកទី2រំចង់ដើរចូលឆ្វេងរបស់វ៉ាន់លុបឆ្វេងចាប់ជាប់ហើយតបជើងក្រោមអេដូចជាស្រាបន្តិចទៅហើយបាញ់មិញបាត់ឆ្វេងចូលរបស់រំចង់ឥឡូវវ៉ាន់លុកដល់ថយរំចង់ដើរចូលគៀលោកស្ដាំមួយស្ដាំឆ្វេងសងរបស់វ៉ាន់លុកឆ្វេងស្ដាំសងរបស់រំចង់វិញរំចង់ទាបន្តែឈោងវាយឲ្យស្ដាំមួយចូលល្អមែនរែនយ៉ាវ៉ាន់លុកមិនដែរតតជើងក្រោមឆ្វេងដេញតាមវារបស់រំចង់ឆ្វេងស្ដាំសងឆ្វេងរបស់រំចង់មួយទៀតទៅហើយយ៉ាឆ្វេងឆ្វេងសងដើរចូលអីអើយបាត់ស្ដាំបាត់យ៉ាចាមែនតើមួយដៃស្ដាំបាញ់បាញ់មួយដៃដួលក្រាំងរាប់ដល់សិតទៅហើយ7 8អត់អីទេញ៉ាកណ្ដាលបាយបានទៀតបន្តការប្រកួតដើរចូលរំចាំងឆ្វេងស្ដាំសងរបស់កីឡាករវ៉ាន់លុកឡាំប៉ាធីនស្ដាំចូលសងរបស់រំចាំងមួយរៀតរំចាំងដើរចូលគៀរំចាំងកំពុងតែមើលរេរំរកកន្លែងប្រហោងបាញ់មិញទៅហើយគាត់ជើងឆ្វេងរបស់កីឡាករចុងវ៉ាន់លុក វ៉ាន់លុកអាចវ៉ាន់លុបហើយថ្ងៃនេះមើលទៅ លុបមកដល់ចាប់តាមដៃលើចាស់ឲ្យសល់មក គូអន្តរជាតិទី4ទឹកទី3 round 3 ទឹកទី3 របៀបយើងចង់ទឹកទី2មិនមិនស្ដាំដូម្ដាយរបស់កែរំចង់ដួលឥឡូវជិនដល់ទឹកទី3រំចង់ក្រហមកម្ពុជាខៀវរបស់កីឡាករថៃក្រហមរំចង់ខៀវយកវ៉ាន់លុក យកវ៉ាន់លុកអូខៀវរំចង់លេងស្ដាំជើងក្រោមមិនដឹងមិនរំចង់នេះគូប្រកួតរបស់គេសិតតែខ្ពស់បើការកអ្នកបដាលចំអ្នកខ្ពស់ មកបន្ថែមទៀបប៉ុនគ្នារំចង់ស៊ីអស់ហើយ នៅសល់នេះរឿងសម្ព័ន្ធមួយទៀតណា អត់ទាន់សួរទេ រឿងសម្ព័ន្ធរឿងសម្ព័ន្ធមួយរំចង់កំពុងតែសធឺដាក់គ្នាហើយកំពុងតែរកឱកាសណាត់ជួបគ្នាដល់ថ្ងៃណាមួយ អាចដើមឆ្នាំ2015ហ្នឹងហើយមើលទៅ អាចដើមឆ្នាំហ្នឹងហើយព្រោះសំណុំពោទស្សនិកជនច្រើនណាប្រធានគ្រប់គ្រងកម្មវិធីបណ្ដាលនេះក៏នៅមិនសុខដែរព្រោះចង់ឃើញពីអ្នកហ្នឹងដែរ ជើងត្រៃហោះរបស់លីសឡុងបាញ់មាញ់បាទអីយកបានលុបចង់ឆ្ងល់ អ្នកគួរលេងមួយជើងមួយជើងមកចង់ដាច់ផ្ងាណាបានលុបលេងជើងឆ្វេងមួយទៀតរំចង់ឡៃហ៊ានចូលនៅឆ្ងាយប្រហែលដែរតគៀនេះនៅឆ្ងាយបានលុបលេងម្ដាយម្ដាយមួយជើងមួយជើងយ៉ាប់ហើយបាទរំចង់ស្នាមប៉ោងពលខាងឆ្វេងនេះហើយ រំចង់ដល់វាយស្រន់យ៉ាងមិនវាយឈ្នះអីអើយជើងមួយជើងស្ដាប់លោរំចង់ដើរចូលគៀឥឡូវយ៉ាងមិនទៅហើយទឹកទី3ពាក់កណ្ដាលផ្លូវបានរំលងបាត់ទៀតស្ទែងដោឆ្វេងស្ដាំមួយទៀតរបស់វ៉ាន់លុករំចង់ចូលគៀដើម្បីតាមរមាញ់យកដល់ទឹកទី3នេះតែដូចជាមិនស្រួលទេមិនស្រួលទេ1.82ម៉ែត្រលោកម្ចាស់ហើយផ្ទះស្ដាំមួយរៀនមើលយ៉ាវាយមិនអង្គើសោះទៅហើយវ៉ាន់លុកនេះឆ្វេងមួយជើងសរបស់លោកពីរជើងឆ្វេងបាត់ស្ដាំឆ្វេងចូលសរបស់រំចង់ចូលគៀមិនបានដៃចូលគៀមិនបានវាយនៅពីឆ្ងាយមិនបានទេធាក់ការពាររហូតវ៉ាន់លុកចាប់ចំមាត់ឆ្វេងចាប់ជត់ទៀតហើយបាត់ឆ្វេងស្ដាំសន្លប់ទឹកទី3ចាំមើលញ៉ាកណ្ដាលរាប់មើលបាត់យ៉ាចាមែនទែនគេរំចង់ សូមសម្លេងបសាទរជូនកែវរំចង់ បាត់យ៉ាចាមែនទែននៅក្នុងរសៀលថ្ងៃសុក្រនេះ អេសូមបងប្អូនមើលរូបភាពយឺតយឺត រូបភាពយឺតយឺតខាឆ្វេងស្ដាំនេះ រូបភាពយឺតយឺតនេះ ឆ្វេងមួយទៀតទៅ ស្ដាំរំចង់មិញ អានេះចូលមកគៀកបកូលសអាសុំទស្សនារំចង់ចលោស្ដាប់មកជើងស្ដាប់មកបឿមកវ៉ាន់លុបលើកជង្គង់ទប់មករូបភាពនេះយឺតពេកយឺតយឺតយកតែមែនតែមកបាទអូនៅហ្នឹងឯងបាច់ទៅអីទេហឺវាយទៅបាត់ទេកន្លែងនេះនេះសុំមកឆ្វេងរបស់រំចង់វត្តបាំងអត់ផុតមួយទៀតស្ដាំអត់ផុតបាត់ហើយអូហូយមកសំឆ្វេងដួលដាច់ផ្ងាបាត់ហើយ។